បាទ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 គ្រូបាទណាខ្ញុំប្រាប់ទៅក្រសួងហើយគ្រូបាទខ្ញុំទូនយកនឹងចាត់ការចាំទីចាំទីណាខ្ញុំជួយបាទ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 ជំរាបលាបាទអរគុណហើយលោកគ្រូមានតែខ្ញុំអត់សក់ចឹងទេលោកយូពួកអាថ្នាក់ហ្នឹងឥឡូវថ្ងៃហ្នឹងខ្ញុំបរៀនមានតែការទៅប្រឡងខ្លាំងណាស់ថ្ងៃនេះមានមិនដឹងមានអីវិឈ្លោះគ្នាវាយនឹងវិញណាស់វាយវាយវាយខ្ញុំអាចតាក់បែគូមហិតតាក់ខ្ញុំមកកញ្ញោទៀតទៅសួរហាងគ្រូដូចលោកយកខឹងហ្នឹងឥឡូវទៅមិនខ្ញុំអត់សុខចិត្តលេងសាជាតិហ្នឹងមែនពួកអាក្មេងខ្វែងហ្នឹងតោះទាំងអស់គ្នាបីវត្តវាយនឹងវិញណាស់ឥឡូវខ្ញុំចាំដល់លោកគ្រូលោកគ្រូហៅក្មេងខ្វែងជុំទុកយកជួយណែនាំខ្ញុំផងខ្ញុំអស់អស់ទំនេរហេចាំមកទុកមើលមុខឲ្យគ្រូសើអេមើលមុខឲ្យចូលចូលចូលមើលអាវពាក់អត់បិទលេវអត់បិទអីទេអូនអូនជួយជួយបិទលេវនេះបងបាទអូនអូនឈ្មោះអីខ្ញុំអូនឈ្មោះអីខ្ញុំលីអូនស្វាយអេអត់អត់មានធ្វើអញ្ចឹងទេបងសុជីវធម៌បងហើយមិនសក់បងអូនបងអញ្ចឹងមួយជាតិគ្រូឆ្លុយគេគ្រូឆ្លុយគេណាក់ចុះពីណានេះពីហ្នឹងក្រុមហើយគេក្រុមឯវាយគ្នាវាយគ្នាណាបែរណាបងមកនិយាយប្រាប់គាត់លីរាយជិះមកអូនហេអីបងបងវិញវាយជេរខ្ញុំគាត់ឥឡូវខ្លាចដកអីឲ្យវាយគ្នាណាមិនខ្លាចអេមុខមយោបួនតិចអីឆ្លើយឆ្លើយមែនទៀងហើយតែនិយាយអីវិញលោកគ្រូមានចាំប្រាប់អូនប៉ុណ្ណេះផ្ដល់របស់មានទៅបងថាបើអូនវាយគ្នាបែកឈាមតើអ្នកណាឈឺចុះតាអ្នកណាពិបាកចិត្តទៅពុកម្ដាយសង្សារឬក៏លោកគ្រូញោមអ្នកតាអូនតមកច្រើនណាស់មើលខាងនេះមកគេចាំគ្រូវិឆ្លើយគ្រូគាត់ជេរខ្ញុំមិនវាយខ្ញុំទេអីដាក់ខ្ញុំគ្រូខ្ញុំកប់វាហ្នឹងគ្រូបកគេបានតាគេប្រឹងរៀងអាមញោមមើលបងឯងចុះកបលតែអត់មើលខ្ញុំអាហ្នឹងអ្នកតែបាយគ្រូខ្ញុំគ្រូចុះកបលហ្នឹងទាំងអស់គ្នាណាគ្រូមានណាគ្រូចេះនិយាយមិញវាយទៅវាយគេចូលគាត់នឹងអាណាតែកបែគ្រូមានតែទៅហើយបងណៃឃើញទឹកភ្នែកគាត់លីឡូដល់បែណាគេអានណែទៅទៅគូញុំគូចេះយីលោកកប់ពីអ្នកហ្នឹងណាគូពីអ្នកនេះគូកប់ពីអ្នកទៅគូញុំយើងតោះមែនទៅគូញុំមិនដាក់ខ្ញុំទៅញុំគូគូអានគូអង្គូញុំតាពូញុំសមងនេះមែនបាទបាញ់បាញ់បាញ់អូយខ្ញុំសុំទោសណាសុំទោសគូខ្ញុំមកមានចិត្តណាទៅទេគូទៅទៅគូយីសបាយយីសបាយអូយអីទេជុំបាយគ្នាហើយមែនទេមានលៀវអមានៅលេខទី2ណាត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 ាអញហើយសេចទៅមិញមួយអូខាងលើសង្ឃឹមតាកូននឹងចងចាំព្រោះបទពិសោធន៍ប៉ាធ្លាប់ឆ្លងកាត់កន្លងមកជាច្រើនឆ្នាំកូនត្រេកតែចាំ